អឹមអឹមអូឯងThis one, this one, this one, this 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 one, this one, this this one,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  this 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 will be my will be my This will be this
ខតសែលហ្វីក៏ស្អាតដែរណែកាប់សេរីណែអើមើលអាដៃឆាយគេហៅថាស្អាតអុកស៊ីមកជួមហ្នឹងពីថ្ងៃដល់ទៅមុខក៏គាត់បាថតអត់ដល់មុខក៏បាថតនេះឡានហ្នឹងតាមអត់ថតទេតែអលឺមជុកអាចចាញ់មើលឆ្ងាយបងទុកតាំងឲ្យឆ្ងាយបងញ៉ាំទុកតាំងទៅចូលមិនឲ្យដាក់ដៃលឿនឆ្ងាយយកទុកទឹកទៅណាបាទតាតាតើឲ្យថតដើរឲ្យថតតើតើឃើញបាញ់ទឹកហ៎ឃើញបាញ់ទឹកហ៎តើតើមុខទៀតមុខទៀតតានេះតើមុនដល់អើដល់មុខឲ្យថតដល់តើខំមិនបានជាប់កាមេរ៉ានេះឈរជិតទុំស្អីឈរជិតទុំស្អីโอเคเฮ้ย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 มุกล่ะเติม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 
right ថតតើថតជាប់តើថតជាប់កូនតើហើយស្ងៀមមកកូនបាទថតឲ្យស្អាតមកដល់ហើយឲ្យថតឲ្យថតហើយឲ្យថតហើយទៅចុចហើយកាន់អញ្ចឹងអញមួយអញមួយខឹងខឹងណែណែថាថាដៃចេះបាទនៅថាដៃចេះថាដៃចេះទៀតបាទណែហើយអត់ថាគេបដងចុះណែគេបាទណែតើទៅវិញឯកូនតោះបាទប៉ណ្ណឹងអុយលឿនពេកធំអីកើតលឿនពេកធំអត់ច្បាស់ទេលឿនពេកធំអត់ចាស់ដើរដើរទៅឲ្យធំអត bu nga kroy la duol la cha កន្លែងហ្នឹងមិនកន្លែងហ្នឹងគេបាញ់ទឹកមែនបាញ់ទឹកចេញពីណាមកឃើញទៅយូរបាទនេះនេះទៅយូរទៅតោក្នុងនេះហ៎យ៉ាអមឡកអពីធ្វើម៉ែអកូនឃើញណាអកឃើញចាញ់ទឹកចាញ់មកនៅហុំមកអូអូឃើញឃើញឃើញកប៉ាល់គេដាក់ទៅចូលក្នុងនឹងសោះកប៉ាល់នឹងនឹងសោះកប៉ាល់មានសោះញ៉ាដែរមានតាក់នេះចាក់បោកកូនសោះកត់ខ្លួនថាមានអ្ហ៎ អ្ហ៎
តែទៅចាប់កន្លែងមុនចាប់កន្លែងនោះចាប់កន្លែងមុនมาๆๆเลด้าตามนี้ก่อนเอ้อน่ะเบื้อมาโตเด้พ่อเบื้อมาโตมาโตมาโตรถออดมือเกบุกใบตัวอะไรมันมาก่อนเค้าจะเอิ้นอ่ะอ่ะก็ตายดิพ่อองค์อ่ะองค์ตายจ้ะมาในเฮ้ยได้ๆได้อ่ะปั๊บๆแต่ออดตะเกียบไปมาไปตาเฮ็ดจอมไปไม่ติดกัน
ជាតិជាមួយនឹងសិង្ហមបាទអរគុណដល់ហ៊ុនចាំបាទរយៈពេលរហូតដល់60ឆ្នាំជាងហើយមើលសិនទិញទិញបានមើលបានឆ្លក់បានស្ទីបអង្អែបានជីមងាយបានសេចក្តីលើកអីទេ